បូទៀន Idol រដូវកាលទី2វគ្គចាត់ពូនីសិនឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីសញ្ញារូបតាក់បែនាំលោកគ្មេញការឈប់ពីបៃខណារីជីបន្តនេះជានិស្សិតឆ្នាំទី1ផ្នែកចម្រៀងអូប៉េរ៉ាយេសួស្ដីអូនជំរាបសួរបងបាទអូនឈ្មោះអីជំរាបសួរទស្សនិកជននាងខ្ញុំឈ្មោះអ៊ីម៉ារីណេតនាងខ្ញុំរស់នៅខណ្ឌរសេកាយរាជធានីភ្នំពេញនាងខ្ញុំគឺជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនាងខ្ញុំសូមថ្លែងអំណរគុណដល់អ្នកគ្រូទីបគុណធីរ៉េតអ្នកគ្រូតែងតែផ្ដល់នូវចំណេះដឹងដល់នាងខ្ញុំគ្រូប្រៀបដូចជាម្ដាយទី2របស់នាងខ្ញុំសិស្សម៉ារីណេតនេះគឺជាក្មេងមួយដែលខ្ញុំស្គាល់គាត់តាំងពីគាត់ចូលសាលាមកហ្នឹងថ្ងៃនេះម៉ារីណេតសម្រេចចិត្តថានឹងចូលប្រឡងនៅក្នុងកម្មវិធី Cambodian Idol ខ្ញុំជឿជាក់ថាកម្មវិធី Cambodian Idol នឹងនាំនាងខ្ញុំឆ្ពោះទៅរកភាពជោគជ័យនៅក្នុងឆាកជីវិតរបស់នាងខ្ញុំសង្ឃឹមថាគាត់នឹងធ្វើបាននៅទឹកដមសម្លេងរបស់គាត់ដែលគាត់អាចច្រៀងយ៉ាងខ្ពស់ហើយច្បាស់ល្អបើសិនបាននាងខ្ញុំជាប់ Cambodian Idol នាងខ្ញុំនឹងយកទឹកប្រាក់ទៅផ្គត់ផ្គង់ដល់ជីវភាពគ្រួសារនិងផ្គត់ផ្គង់ការរៀនសូត្ររបស់នាងខ្ញុំការច្រៀងជាចម្រៀងអូប៉េរ៉ាហ្នឹងតើច្រៀងជាភាសាអីខ្លះមានតែភាសាជាតិឬក៏ទាំងអស់និយាយទៅចម្រៀងអូប៉េរ៉ាមានភាសាអ៊ីតាលីហើយនិងភាសាជាតិដែរបងភាសាជាតិគឺបរិនិព្វានរបស់សម្ដេចតាអញ្ចឹងមានការពិបាកអត់នៅក្នុងការហាត់ច្រៀងវាពិបាកដែរបងអូខេអាចនិយាយបានខ្លះពីចម្រៀងអូប៉េរ៉ានិងចម្រៀងរបស់យើងធម្មតាវាមានភាពខុសគ្នាមិនខ្លះចម្រៀងអូប៉េរ៉ាគឺខុសគ្នាដោយសារតែអូប៉េរ៉ាចម្រៀងត្រូវការចេះណោតត្រូវការដឹងចង្វាក់ហើយនឹងត្រូវការយើងមើលភាសាអ៊ីតាលីហ្នឹងឲ្យដាច់និយាយទៅអូប៉េរ៉ាខុសពីចម្រៀងខ្មែរធម្មតាខ្មែរធម្មតាយើងអាចប្រើអារម្មណ៍ច្រៀងតាមបទចម្រៀងប៉ុន្តែអូប៉េរ៉ាយើងច្រៀងតាមចង្វាក់របស់ណោតដែលគេដាក់ឲ្យចុះចំពោះការប្រើប្រាស់សម្លេងវិញការប្រើប្រាស់សម្លេងគឺខុសគ្នាអូប៉េរ៉ាបើសម្លេងសូប្រាណូត្រូវការសម្លេងដែលខ្ពស់ខ្ពស់ដែលគេហៅធម្មតាគឺសម្លេងខ្មោចចាំអញ្ចឹងសម្រាប់ពេលនេះត្រៀមហើយនៅចាបងអូខេចាប់ផ្ដើមរឡងដងចាត់
ឺសវលអរគុណណែតធ្វើបាត់ចំជំនាញចាអឺអូនមានសលេងស្រាលស្ទុនព្រោះមកបែបចាបងកន្លែងដែលឃ្លៀធម្មតាសលេងយើងរៀងស្រាលបន្តិចប៉ុន្តែព្រោះមកបែបប៉ុន្តែអាកន្លែងដែលត្រូវប្រើសលេងខ្ពស់ខ្ពស់ហ្នឹងអឺយើងធ្វើបានល្អដោយសារនេះជាអាចនិយាយថាជាជំនាញរបស់យើងក៏ថាបានណោះអញ្ចឹងយើងច្បាស់ហើយក៏អត់មានភ្លាវអត់មានអីទេគ្រាន់តែថាដូចថាយើងច្បាស់នឹងសម្លេងមួយហ្នឹងគឺយើងធ្វើបានរលូនល្អអញ្ចឹងអ្វីដែលបងអូនធ្វើនៅថ្ងៃនេះគឺសម្រាប់បងបងអាចទទួលយកបានពីរស់ណាអរគុណបងបាទបញ្ចិតមួយណាបងណែចាបងណែសម្លេងអូនព្រោះពីបែបទីមួយសម្លេងដែលយើងប្រើសម្លេងធម្មតាក៏ព្រោះសម្លេងដែលអានេះចូលអូប៉េរ៉ាអូប៉េរ៉ានឹងចូលសម្លេងអូប៉េរ៉ាដែលអូនប្រើហ្នឹងគឺត្រូវនៅអ្វីដែលបងអូនធ្វើអញ្ចឹងអូនធ្វើបានល្អក្នុងមួយបទនេះវាសឹងតែអត់មានកន្លែងខុសបាទក្នុងខ្លួនអូនគឺអូនមានសម្លេងយ៉ាងល្អបំផុតសម្រាប់ការបញ្ចេញនៅសូរស័ព្ទសម្លេងហ្នឹងអរគុណបងពេញចិត្តអរគុណចា៎បងពេញចិត្តបាទណែតចាបងចូលចិត្តសម្លេងអូនដូចគ្នាចាដូចពួកគាត់បានលើកឡើងហ្នឹងណាចាបងសម្លេងបែបសតុនបហើហើយនៃការប្រើប្រាស់បច្ចេកទេសទៀបសោតយើងដូចច្បាស់ហ្មងយើងចេះប្រើប្រាស់ណាចេះប្រើប្រាស់លើកដាក់អីទម្ងន់សម្លេងនៃការបហើអីអីយើងអាចធ្វើបានល្អចាបងចាអរគុណណែតចាបងថ្ងៃនេះរៀបចំខ្លួនស្អាតអរគុណចាបាទហើយបទចម្រៀងក៏ត្រូវជាមួយនឹងសម្លេងខ្លួនឯងត្រូវជាមួយនឹងអ្វីដែលយើងកំពុងតែធ្វើរាល់ថ្ងៃទៀតចាបងសរុបសេចក្តីមកបងចូលចិត្តសមត្ថភាពរបស់បងអរគុណបាទអរគុណណែតបងសុំសួរបន្តិចបាទតើបទមិញនឹងអូនអាចច្រៀងអូប៉េរ៉ាបន្តិចបានទេយកអេណាបងពីណាក៏បានដែរអូខេស្នេហ៍អើយសូមបងមេត្តាសូមបងមេត្តាឆ្លើយមកឆ្លើយមកស្នេហ៍ហើយអូនដឹងផងអូននឹកនឹកដល់ប្រថ្លៃគ្មានថ្ងៃកន្លងនេះម្ដងតបម្ដេចនឹងបងប្រមត់នាំបីអូខេឥឡូវសុំថែមមួយទៀតបានទេចាបងអូខេបងចង់ឲ្យច្រៀងអូប៉េរ៉ាជាភាសាអ៊ីតាលីណោះចាបងបាត់ណាដែលអូនគិតថាអូនចេះមានសមត្ថភាពធ្វើវាឲ្យពីរោះហើយធ្វើឲ្យបង្កើតជាភាពអស្ចារ្យនៅក្នុងពេលនឹងបានចាតោះអូមយោបបីណូការោមីភ្ជាជាបេyou
ឡើងលើកវាបានជំនាញអាហ្នឹងជាការជាការយល់ឃើញបបងហ្នឹងណាចាបងអូប៉េរ៉ាហ្នឹងគេដូចថាគេរៀងធ្វើឲ្យសំឡេងយើងស្រួចហើយក្លួចទៅហត់តែខ្ពស់ហត់តែស្រួចស្រាក្លួចអូខេបាទអរគុណច្រើនអូខេឥឡូវនេះគឺជាពេលវេលាមួយដែលពួកបងនឹងសម្រេចចិត្តណាបងញ៉ាមិនដែរចាបាទមិនដែរអូខេបង Yes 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 អូយអរគុណអរគុណតាតអរគុណអូនអរគុណអរគុណចាអរគុណអូនបាទអូនបាទអរគុណអូនអរគុណបាទអរគុណអូនឆោងឆោងឯងបងស្មោះពីដៃទៅមីមិញខាងកាមេរ៉ាមិញខ្សែឆោងមីទៅតែមិញឈប់មិញឆោងមីទៅចាស់ថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើហើយមិនដឹងស្មានថានាងខ្ញុំឆ្លងម្ដងវគ្គនេះហើយនាងខ្ញុំនឹងខំហ្វឹកហាត់សម្លេងរបស់នាងខ្ញុំឲ្យកាន់តែល្អដើម្បីបន្តទៅវគ្គបន្តអឹមបូទៀន Idol រដូវកាលទី2វគ្គចាត់ហូនរីសិនឧបត្ថម្ភផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារាបាវបំពុងហើមទៀងភីអ៊ីវសញ្ញារូបតាប៉េណាំដុសខ្មិញការឈុតពី